អូយហើយតំណែងអីហ្នឹងដែរ ភ្លេចរឿងចំហុយប្រហុកស្ដាយចានណាចានស្ដាញ់តែនហើយនេះខំត្រៀមបាយក្នុងមួយឆ្នាំងដាំបាយខំធ្វើម្ហូបដើម្បីចាំមិត្តភ័ក្តិពេលគាត់មកដល់គម្រោងថាទៅផ្សារដើម្បីទិញបន្លែបន្ថែមតែប៉ុណ្្នឹងហើយឯងឲ្យខាតពេលវេលាពេលគាត់មកបានហូបបដ ாய் ហុកហ្នឹងអត់បានហូបអីមួយម៉ាត់ដោយសារខ្លាចវែងនៅក្នុងប្រហុកហ្នឹងអាស្ដាយនោះស្ដាយខ្ញុំខំថែមគ្រឿងឡងឆ្ងាញ់ប្រាច់ជំរួលគាត់ក៏នាំខ្ញុំមកហូបមកហូបកន្លែងនេះមកហូបបែបវៀតណាមណាលើកទី1ធ្វើម្ហូបចាំគាត់ហើយក៏មានការរុកដាក់ជាខ្លាំងដែរនាំគ្នាមកហូបម្ហូបបែបវៀតណាមមានអីប្លែករសជាតិដែរតាំងប្អូនម្ហូបវៀតណាមហ្នឹងខ្ញុំធ្លាប់ហូបនៅវៀតណាមម្ដងដែរប៉ុន្តែភ្លេចឈ្មោះឲ្យឆឹងហ្មងតែចង់ប្រាប់ថារសជាតិឆ្ងាញ់សាហាវម្ហូបហ្នឹងគេហូបជាមួយនំបញ្ចុកមានសាច់មានអីមានបន្លែមានជីហើយក៏មានទឹកត្រីផ្អែមហើយនិងទឹកកាពិនេះប្រាប់ខ្ញុំគឺចូលចិត្តទឹកកាពិហើយនិងទឹកត្រីផ្អែមដូចគ្នាចឹងនេះចូលចិត្តជូរចឹងក្រូចដាក់4 5ផ្លែក៏អត់ទាន់ជូរដូចចិត្តតែចង់បានដែរហូបខាងគាត់រៀងទាន់ចិត្តដែរខ្ញុំគ្រាន់តែចាប់ផ្ដើមថែមគ្រឿងពីជាមួយទឹកជ្រលក់នេះតែថែមហើយម្ហូបក៏ចាប់ផ្ដើមមកដល់ដែរតែបើរឿងម្ទេសវិញកុំឲ្យចាញ់គេអញ្ចឹងយើងដាក់ទាំងអស់ទៅសាមិត្តភ័ក្ដិខ្ញុំគាត់ហូបអត់កើអញ្ចឹងខ្ញុំហូបជំនួសគាត់ថែមគ្រឿងរួចរាល់ហើយដាក់សណ្តែកដីដាក់ម្ទេសហើយចាប់ផ្ដើមមកភ្លក់មើលថារសជាតិឆ្ងាញ់ប៉ុណ្ណាតែបើរសជាតិវិញគឺរៀងហិលហិលបន្តិចហិលបន្តិចឯងហិលខ្លាំងដែរហ្នឹងអាម្ទេសមួយចានដាក់ទាំងអស់មិញហូបកន្លែងនេះឲ្យនឹកឃើញការទៅវៀតណាមបងប្អូនហើយគឺខ្ញុំហូបម្ហូបវៀតណាមរាល់ថ្ងៃបើកាទៀវវិញមួយថ្ងៃ3 4ចានហូបរហូតនិយាយទៅខ្ញុំចូលចិត្តកាទៀវនៅក្នុងមែនតែនគេធ្វើឡើងឆ្ងាញ់ហើយទឹកស៊ុបគេហូបចេញមកអត់ធុញសោះរសជាតិបែបស្រាលហើយហូបអត់ឈឺកទៀតហូបក៏បានមកដល់ហើយគ្រាន់តែឃើញបន្លែភ្លាមគឺទប់អារម្មណ៍អត់ចង់បានទេមិនសូវជាឃ្លានប្រហែលទេប៉ុន្តែចង់ហូបលឿនជាងអ្នកឃ្លានទៀតនេះឲ្យអ្នកឃ្លានគាត់ហូបមុនយើងថតសិនហើយបន្លែឡើងស្រស់ស្រស់ល្អហ្មងហើយមើលទឹកជ្រលក់គាត់អត់មានអីទេបងប្អូនហើយដោយសារគាត់អត់ស្រួលខ្លួនគាត់ហ៊ានហូបហិលមួយម៉ាត់ហើយអត់ប្រាប់ថាឆ្ងាញ់អញ្ចឹងខ្ញុំសួរបងឆ្ងាញ់អត់ ឆ្ងាញ់ឲ្យមេដៃមួយ ចានក្នុងកាទេស្អាតផ្ដើមចាប់បន្លែផ្ទាប់ដាក់សាច់ដាក់បន្លែដាក់នំបញ្ចុកមកអូងប្អូនហើយអាជីពណ៌ស្វាយនេះមហាឆ្ងាញ់ពេលហូបជាមួយត្រីនិងទឹកកាពិទៅខ្ញុំនេះរឿងបន្លែមិនណយទេដាក់យកដាក់យកមួយនឹងនឹងតែពេញមាត់ហ្មងសម្រាប់មនុស្សពីរនាក់មកចង្អេនឹងគឺល្មមហ្មងទាំងសាច់ទាំងនំបញ្ចុកទាំងបន្លែបើបន្លែរៀងស្ទើរបន្តិចដោយសារខ្ញុំចូលចិត្តបន្លែខ្លាំងហ៎លើសាកជាមួយទឹកត្រីផ្អែមមុនដាក់មួយម៉ាត់មកអូយឆ្ងាញ់ណាស់មួយម៉ាត់ទៅឡើងស្ងាត់មាត់ជ្រាបវាឆ្ងាញ់ពេក បងប្អូនហើយឥឡូវនេះឃ្លានទៀតហើយនេះខ្ញុំចូលចិត្តណាស់របស់ស្ទាប់របស់អីជាមួយសាច់ជាមួយបន្លែហ្នឹងឥឡូវនេះទុកឱកាសឲ្យគាត់បានហូបផងដាក់កាមេរ៉ាចោលមកថតខ្លួនឯងម្ដងឥឡូវមកសាកលើកទី2មើលរសជាតិយ៉ាងណារសជាតិនៅតែឆ្ងាញ់ដដែលហ្នឹងបងប្អូនតែច្រឡំផ្លុំរហូតរបស់ត្រជាក់សោះហ្នឹងណាទឹកជ្រលក់ហ្នឹងអត់ក្តៅទេគ្រាន់តែគ្នាហិលសោះក៏យកមកផ្លុំដែរគាត់បាន24ម៉ោងស៊ូបួលថងឥឡូវនេះចាប់ផ្ដើមឃ្លានទៀតហើយនិយាយទៅនឹករសជាតិនឹងខ្លាំងមែនតើម្ហូបបែបវៀតណាមខ្ញុំអត់សូវឃ្លានដែរណាប៉ុន្តែហូបចង់ញាប់ជាងអ្នកឃ្លានទៀតទៅដកដៃទេគឺដាក់រហូតហើយមើលទឹកជ្រលក់កាពិនឹងវិញអូយឡងតំណងហើយឡងឈ្ងុយហ្មងណាទឹកត្រីផ្អែមមុននឹងថាទឹកត្រីផ្អែមឆ្ងាញ់ប៉ុន្តែដាក់ជាមួយទឹកកាពិទៅរឹតតែឆ្ងាញ់ជាងទឹកត្រីផ្អែមទៀតសម្រាប់ចេញក្បាលវីដេអូរករ៉ាក់របស់ខ្ញុំថ្ងៃនេះមានតែប៉ុណ្្នឹងទេជួបគ្នាជាមួយខ្ញុំនៅវីដេអូក្រោយៗទៀតបាយបាយសុខសប្បាយទាំងអស់គ្នា។